សូមគោរពនិងជំរាបសួរដល់លោកអ្នកបងប្អូនទាំងអស់គ្នាដែលជាប្រិយមិត្តរបស់វិទ្យុគរសាទាំងអស់គ្នាខ្ញុំវាសនាជាអ្នកដឹកនាំផ្នែកបង្គុំនៅក្នុងក្រុមជំនុំជីវិតថ្មីកម្ពុជាសូមគោរពនិងជូនពរលោកអ្នកបងប្អូនទាំងអស់គ្នានៅក្នុងរដូវកាលគ្រិស្មាសខាងមុខនេះសូមឲ្យព្រះជាម្ចាស់បានប្រទានព្រះពរព្រះគុណសេចក្តីសុខសាន្តនិងអំណរកើតមាននៅលើជីវិតរបស់លោកអ្នកក្រុមគ្រួសាររបស់លោកអ្នកហើយនិងក្រុមជំនុំរបស់លោកអ្នកផងដែរជាពិសេសនៅពេលណាដែលលោកអ្នកបងប្អូនធ្វើដំណើរទៅទីណាសូមឲ្យសុខសុវត្ថិភាពកើតមាននៅលើជីវិតរបស់លោកអ្នកសូមឲ្យទេវតាអបអរមកការពារហើយសូមឲ្យឆ្នាំនេះជាឆ្នាំនៃព្រះពរទៅកាន់លោកអ្នកបងប្អូនចូលទៅឆ្នាំថ្មីព្រះអង្គគង់នៅជាមួយព្រះអង្គប្រទានពរព្រះអង្គទ្រង់ត្រៃផ្លូវលោកអ្នកបងប្អូនផងដែរសូមព្រះអង្គម្ចាស់ជាព្រះនៃយើងបានប្រទានពរលោកអ្នកបងប្អូន